ហើយវាមិនអាចត្រួតទេក្នុងការប្រោសនរណាម្នាក់ដែលព្រលឹងរបស់ពួកគេត្រូវបានបំផ្លាញដូច្នេះពួកគេនឹងត្រូវបាត់វត្តមានទាំងស្រុងហើយក៏មានការសោកសៅព្រោះពួកគេនឹងមិនបានឃើញ Ren Chris ម្ដងទៀតទេហើយនាងសួរ Hilda ថាតើសមរភូមិនេះសមតម្លៃឬអត់ដូច្នេះ Hilda ក៏ប្រាប់ Gol ថាពួកគេមិនអាចយកឈ្នះព្រះបាននោះទេបើសិនបើពួកគេនៅតែកាន់ទុកហើយរំលឹកនាងថាជោគវាសនារបស់មនុស្សអាស្រ័យទៅលើលទ្ធផលនៃការប្រយុទ្ធខណៈពេលដែល Hilda ជ្រើសរើសអ្នកប្រយុទ្ធបន្ទាប់របស់មនុស្ស Gol ចាប់ផ្ដើមបាត់បង់ក្តីសង្ឃឹមព្រោះសូម្បីតែលីពូក៏មិនអាចប្រៀបផ្ទឹមនឹងព្រះបានដែរប៉ុន្តែ Hilda ត្រៀមលេខរៀងទី1សម្រាប់ការប្រកួតបន្ទាប់គ្រប់គ្នាប្រមូលផ្ដុំគ្នាសម្រាប់ជុំទី2ហើយ Heimdall បានណែនាំអ្នកតំណាងបន្ទាប់របស់មនុស្សដែលបង្ហាញថាជា Adam ដែលជាមនុស្សដំបូងគេនៅលើផែនដីមនុស្សមានការភ្ញាក់ផ្អើលពេលឃើញឪពុករបស់មនុស្សជាតិទាំងអស់ប៉ុន្តែព្រះគិតថា Adam មើលទៅខ្សោយណាស់បើប្រៀបធៀបទៅនឹងលីពូដូច្នេះពួកគេមានទំនុកចិត្តថាពួកគេនឹងឈ្នះជុំទី2នេះ Heimdall និយាយថាព្រះឥណ្ឌាដ៏អស្ចារ្យបំផុតនឹងក្លាយជាអ្នកតំណាងបន្ទាប់របស់ព្រះប៉ុន្តែគ្មាននរណាម្នាក់ចូលមកក្នុងសវៀនទេដូច្នេះគ្រប់គ្នាក៏មានការងឿងឆ្ងល់ Heimdall ដឹងថាមានការផ្លាស់ប្ដូរនៅនាទីចុងក្រោយហើយ Hermes លេងវីយូឡុងខណៈពេលដែលគាត់ចូលមកក្នុងសង្វៀនដែលបង្ហាញថាស៊ូគឺជាអ្នកដែលនឹងត្រូវប្រយុទ្ធនៅជុំទី2នេះមនុស្សចំណាំស៊ូមិនបាននោះទេហើយពួកគេឆ្ងល់ថាតើគាត់នឹងប្រយុទ្ធជាមួយ Adam យ៉ាងដូចម្តេចព្រោះមើលទៅគាត់ដូចជាចាស់ពេកហើយមិនអាចធ្វើអ្វីកើតទេប៉ុន្តែស៊ូប្រាប់ Hermes ឲ្យចាប់ផ្ដើមដូច្នេះ Hermes ក៏លេងភ្លេងបង្ហាញខ្លួនរបស់ស៊ូហើយស៊ូក៏ស្រាប់តែរីកសាច់ដុំហើយព្រះក៏អបអរឲ្យគាត់ខណៈដែលមនុស្សចាប់ផ្ដើមភ័យនៅពេលដែលពួកគេដឹងថាគាត់គឺជានរណា Gol ឆ្ងល់ថាហេតុអ្វីបានជាស៊ូប្រយុទ្ធនៅជុំទី2ព្រោះគាត់គួរតែជាមេវគ្គបញ្ចប់ហើយ Hilda ចាប់ផ្ដើមភ័យព្រោះនាងមិនដែលរំពឹងថាស៊ូនឹងប្រយុទ្ធជាមួយនឹង Adam ឡើយយើងឃើញនៅមុននេះបន្តិចខណៈពេលដែលព្រះសិវៈត្រៀមខ្លួនចូលក្នុងសង្វៀនដោយរំភើបចំពោះការប្រយុទ្ធរបស់គាត់ប៉ុន្តែស៊ូបានបញ្ឈប់ព្រះសិវៈហើយប្រាប់ព្រះសិវៈថាវាជាវេនរបស់គាត់ជំនួសវិញសិវៈប្រាប់ស៊ូឲ្យចាក់ចេញព្រោះគាត់ចង់ប្រយុទ្ធនៅជុំទី2ប៉ុន្តែស៊ូបង្ហាញសិវៈពីកម្លាំងរបស់គាត់ដូច្នេះសិវៈក៏ភ័យខ្លាចហើយគាត់ក៏យល់ព្រមធ្វើតាមតម្រូវការរបស់ស៊ូត្រឡប់មកបច្ចុប្បន្នវិញស៊ូប្រាប់អាដាមថាគាត់មិនមានឱកាសឈ្នះទេដោយគ្មានអាវុធទេប៉ុន្តែអាដាមចង្អុលទៅបាល់ការីនៅពីលើគាត់ដែលនាងបានលោតចុះពីលើសេះហោះរបស់នាងប្រាប់បច្ចេកទេស Divine Tracer Forge នៅពេលដែលនាងបញ្ចូលគ្នាជាមួយអាដាមហើយនាងក៏បានប្រែក្លាយទៅជាស្នាប់ដៃរបស់គាត់ប៉ុន្តែអាដាមឆ្ងល់ថាហេតុអ្វីបានជាស៊ូមិនមានអាវុធដោយប្រាប់ស៊ូថាគាត់នឹងសោកស្ដាយដែលប្រយុទ្ធដោយគ្មានអាវុធស៊ូខឹងសម្បាពេលលើបែបនេះហើយក៏បានស្ទុះចូលទៅវាយប្រហារយ៉ាងលឿនប៉ុន្តែអាដាមនៅតែអាចគេចពីស៊ូបានមនុស្សបានស្រែកហូរយ៉ាងខ្លាំងប៉ុន្តែព្រះសង្គ្រាមឈ្មោះ Ares គិតថាពួកគេមិនគួរអបអរទេដោយគ្រាន់តែឃើញអាដាមគេចផុតពីការវាយប្រហាររបស់ស៊ូសម្រាប់ចិត្តឈប់ទប់កម្លាំងហើយគាត់ចាប់ផ្ដើមវាយប្រហារអាដាមដោយល្បឿនដូចភ្លេចបន្ទោប៉ុន្តែគាត់នៅតែមិនអាចវាយត្រូវអាដាមបានទោះបីជាការវាយប្រហាររបស់គាត់កាន់តែលឿនខ្លាំងក៏ដោយសរសើរអាដាមដែលអាចគេចផុតពីការវាយប្រហារទាំងអស់របស់គាត់ប៉ុន្តែប្រាប់អាដាមថាគាត់មិនអាចឈ្នះដោយគ្រាន់តែរត់គេចបាននោះទេដូច្នេះអាដាមក៏និយាយថាគាត់បានដឹងរឿងនោះរួចហើយភ្លាមៗនោះអាដាមក៏បានប្រើក្បាច់របស់ស៊ូវាយបកទៅស៊ូវិញស៊ូមិនចង់ជឿពីអ្វីដែលគាត់កំពុងតែឃើញនោះទេខណៈដែលអាដាមធ្វើឲ្យគាត់អាម៉ាស់ដោយប្រើក្បាច់របស់គាត់វាយបកលើគាត់ហើយព្រះមានការភ្ញាក់ផ្អើលដែលអាដាមអាចធ្វើឲ្យស៊ូរបួសបាន Gol ដឹងថាអាដាមពិតជាខ្លាំងហើយទទួលស្គាល់ថានាងបានមើលស្រាគាត់ដូច្នេះ Hilda ក៏រំលឹកនាងថាអាដាមត្រូវបានបង្កើតឡើងតាមរូបភាពរបស់ព្រះដែលបញ្យល់ពីមូលហេតុដែលអាដាមអាចចម្លងក្បាច់របស់ស៊ូបានយ៉ាងងាយស្រួលស៊ូនិយាយថាគាត់កំពុងតែសប្បាយប៉ុន្តែគាត់ស្រាប់តែចាប់ផ្ដើមកម្រើកជើងរបស់គាត់ហើយ Ares ដឹងថាស៊ូកំពុងព្យាយាមបញ្ចប់ការប្រយុទ្ធដោយការទាត់ស៊ូចាប់ផ្ដើមផ្លាស់ទីជុំវិញអាដាមដែលអាដាមប្រើភ្នែករបស់គាត់ដើម្បីសង្កេតមើលចលនារបស់ស៊ូហើយគេចពីការវាយប្រហាររបស់គាត់អាដាមបានចម្លងចលនាជើងរបស់ស៊ូហើយក៏ទាត់ស៊ូទៀតចេញហើយអាដាមនិយាយថាគាត់មិនចូលចិត្តប្រយុទ្ធគ្នាទេប៉ុន្តែគាត់ដឹងថាគាត់មិនមានជំនឿទេព្រោះគាត់កំពុងតែប្រកួតគ្នាស៊ូខឹងកាន់តែខ្លាំងហើយមាឌរបស់គាត់ក៏រីកកាន់តែធំឡើងហើយគាត់បានហៅឲ្យអាដាមចម្លងក្បាច់បន្ទាល់របស់គាត់ដែលធ្វើឲ្យព្រះដឹងថាស៊ូចិត្តលេងមែនទែនហើយនៅក្នុងអតីតកាលមួយយើងឃើញស៊ូនៅពេលដែលគាត់យកឈ្នះព្រះដទៃទៀតនៅក្នុងការប្រកួតហើយក្លាយទៅជាព្រះដ៏មានថាមពលបំផុតប៉ុន្តែយើងដឹងថាឪពុករបស់គាត់ឈ្មោះថា Kronos គឺជាព្រះតែម្នាក់គត់ដែលអាចវាយត្រូវគាត់ព្រោះគាត់មិនបានឃើញការវាយប្រហាររបស់ Kronos មកដល់យើងត្រឡប់មកបច្ចុប្បន្នវិញនៅពេលដែលស៊ូប្រើក្បាច់របស់ Kronos ហើយគាត់បានបញ្ឈប់ពេលវេលានៅពេលដែលគាត់ស្ទុះទៅវាយប្រហារអាដាមជាមួយនឹងល្បឿនដែលមិនអាចវាស់វែងបានប៉ុន្តែអាដាមនៅតែអាចវាយបកទៅលើគាត់បានហើយនៅពេលដែលពេលវេលាដើរឡើងវិញគ្រប់គ្នាមានការភ្ញាក់ផ្អើលពេលពួកគេឃើញស៊ូដេកនៅលើដីដែលឆ្ងល់ថាតើមានរឿងអ្វីកើតឡើងព្រោះពួកគេមិនបានឃើញអ្វីទាំងអស់Ares បង្ហាញថាគាត់អាចមើលទាន់គ្រប់យ៉ាងទោះបីជាព្រះដទៃទៀតមានការលំបាកក៏ដោយព្រោះស៊ូនិងអាដាមធ្វើចលនាលឿនខ្លាំងពេកប៉ុន្តែនៅពេលដែលស៊ូប្រើក្បាច់របស់ Kronos គាត់មិនបានមើលឃើញអ្វីទាំងអស់ហើយគាត់មានការភ្ញាក់ផ្អើលពេលឃើញក្បាលរបស់ឪពុកគាត់ស្រាប់តែរមួល Hermes បញ្យល់ថាអាដាមបានចម្លងក្បាច់របស់ Kronos ដើម្បីវាយបកស៊ូប៉ុន្តែ Ares សួរថាតើ Hermes ប្រកាសឬអត់ពីព្រោះគាត់មិនអាចយល់អ្វីដែលបានកាត់ឡើងទេទោះបីជាគាត់ជាព្រះសង្គ្រាមក៏ដោយ Heimdall ប្រកាសថាស៊ូបានសម្លាប់ហើយ Gol មិនចង់ជឿថាអាដាមអាចយកឈ្នះស៊ូដោយចម្លងក្បាច់របស់គាត់នោះទេដូច្នេះ Hilda ក៏បញ្យល់ថាការស្អប់របស់អាដាមចំពោះព្រះគឺជាប្រភពនៃកម្លាំងរបស់គាត់
យើងឃើញថានៅពេលដែលអាដាមរស់នៅក្នុងឧទ្យានអេដិនគាត់មានគ្រប់យ៉ាងដែលគាត់ត្រូវ